សួស្តីមិត្តសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំមកកែលំហាត់ភាសាអង់គ្លេសដែលប្រឡងបាក់ឌុបកាលពីឆ្នាំ2018ហើយថ្ងៃនេះខ្ញុំនឹងកែអំពីរ៉ូម៉ាំងទី2 grammar តាក់ទងជាមួយនឹងវេយ្យាករណ៍អញ្ចឹងនៅក្នុងវេយ្យាករណ៍កាលពីឆ្នាំ2018នោះគឺមានចំនួន5លំហាត់តោះឥឡូវយើងមើលថាតើមានលំហាត់អីខ្លះឥឡូវអ្នកទាំងអស់គ្នាសូមកលេចមកមើលការណែនាំរបស់គេសិនគណៈពេលប្រឡងអ្នកទាំងអស់គ្នាគួរតែអានការណែនាំឲ្យបានច្បាស់លាស់មុននឹងធ្វើលំហាត់ជាជាងការដែលយើងធ្វើលំហាត់ទៅខុសលក្ខន្តិកៈរបស់គេគឺយើងអាចនឹងហានិភ័យនៅក្នុងការមិនបានបន្ទុកឬមួយក៏ធ្លាក់សម្រាប់មុខវិជ្ជាភាសាអង់គ្លេសតោះឥឡូវយើងមើលការណែនាំរបស់គេដាក់ There are 4 answer after each statement អញ្ចឹងគេថាមានចម្លើយចំនួន4សម្រាប់ប្រយោគមួយដែលគេបានផ្ដល់ឲ្យនឹង Only one answer is correct អញ្ចឹងគេថាចម្លើយមួយហ្នឹងគឺត្រឹមត្រូវ Choose the correct letter A B C or D អញ្ចឹងគេឲ្យយើងជ្រើសរើសអក្សរដែលត្រឹមត្រូវគ្រាន់តែរើសពាក្យថា A B C ឬមួយក៏ D ដែលយើងគិតថាត្រឹមត្រូវហើយអញ្ចឹងលំហាត់ទី1ហ្នឹង The first one was done as an example for you អញ្ចឹងគេថាលំហាត់ទី1ដែលគេដាក់ឲ្យនេះគឺជាឧទាហរណ៍ដែលគេធ្វើឲ្យរួចស្រេចហើយឥឡូវនេះគឺជា statement របស់គេ example ឧទាហរណ៍គេដាក់ថា we saw គេដាក់ចុចមក children in the park អញ្ចឹងកន្លែងនេះសម្រាប់អ្នកដែលរៀនវេយ្យាករណ៍គឺបើយើងមិនចេះបកប្រែទេយើងមិនចាំបាច់បកប្រែទេយើងមើលទៅលើ clear ឬមួយក៏អត្ថបទហ្នឹងតើគេចង់ឲ្យយើងដាក់អីចូលទៅក្នុងអត្ថបទហ្នឹងអញ្ចឹងនៅក្នុងនេះគេចង់ឲ្យយើងដាក់ any some much ឬមួយក៏ ដែលស័ក្តិសមបំផុតសម្រាប់ clear មួយនេះសម្រាប់ clear មួយនេះគឺយើងដាក់ some គឺល្អបំផុតនៅក្នុង clear នេះដោយសារតែ some យើងប្រើវានៅក្នុងប្រយោគស្របចំណែកឯ any ប្រើនៅក្នុងប្រយោគសំណួរឬមួយក៏បដិសេធដល់ពេល much ប្រើជាមួយនឹង uncount noun ដោយសារតែ children របស់យើងគឺ count noun ហើយ plural ទៀតពហុវចនៈអញ្ចឹងយើងអាចប្រើប្រាស់ much បានទេហើយ ក៏យើងមិនអាចប្រើជាមួយនឹង children បានដែរដោយសារតែ children គឺជាពហុវចនៈអញ្ចឹងប្រយោគនេះត្រឹមត្រូវគឺយើងប្រើ some អញ្ចឹងអ្នកទាំងអស់គ្នាគួរតែអង្គុយវិភាគជំរើសទាំង4នេះថាតើមួយណាស័ក្តិសមជាងគេតោះឥឡូវយើងចូលទៅមើលប្រយោគយើងទាំងអស់គ្នាអញ្ចឹងលំហាត់ទី1គឺគេសួរយើង we haven't got ហើយគេដាក់ចុចមក money to buy a new car អញ្ចឹងកន្លែងនេះបើសិនបើអ្នកទាំងអស់គ្នាបកប្រែបានឲ្យយល់អត្ថន័យនៃឃ្លានេះក៏ល្អដែរប៉ុន្តែបើសិនបើមិនយល់អត្ថន័យនៅក្នុងឃ្លានេះអ្នកទាំងអស់គ្នាអាចមើលទៅពាក្យខាងក្រោមថាតើវេយ្យាករណ៍គួរតែដាក់មួយណាត្រឹមត្រូវតោះអញ្ចឹងទី1ជំរើសរបស់គេដាក់ quite ហ្នឹងនៅពេលដែលបូកជាមួយនឹង a មួយទៅមានន័យថាអាហ្នឹងល្អបំផុតឬមួយក៏ប្រសើរអញ្ចឹងទៅឧទាហរណ៍ដូច quite good មានន័យថាអាហ្នឹងល្អ quite easy អាហ្នឹងងាយស្រួលអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីពាក្យ quite នេះគឺភាគច្រើនគឺយើងប្រើ adjective នៅខាងក្រោយវាតោះ B too much មានន័យថាច្រើនពេកដល់ពេល much នេះយើងប្រើជាមួយនឹងនាមរាប់មិនបានអញ្ចឹងមានន័យថាអីមួយដែលជានាមរាប់អត់បានមានន័យថាច្រើនពេកនៃវាបដិសេធដែរដល់ពេល too many នេះមានន័យថាច្រើនពេកដូចគ្នាប៉ុន្តែ too many ប្រើជាមួយនឹងនាម count noun ហើយ plural noun ទៀតដល់ពេល D នេះគឺ enough អញ្ចឹងប្រយោគនេះស័ក្តិសមល្អបំផុតគឺយើងប្រើប្រាស់ពាក្យថា enough we haven't got enough money to buy a new car ពួកយើងមិនមានលុយគ្រប់គ្រាន់ទេនៅក្នុងការដែលទិញឡានថ្មីអញ្ចឹងពាក្យ enough យើងប្រើជាមួយនឹង noun បានអញ្ចឹង enough money ភាគច្រើនគឺគេប្រើ enough money ហ្នឹងតោះឥឡូវយើងមកកែលំហាត់ទី2 the person ហើយបន្តមកទៀតគេដាក់ចុច my hair usually does a very good job អញ្ចឹងអ្នកទាំងអស់គ្នាបើសិនបកប្រែបានក៏បកប្រែទៅបើសិនបកប្រែមិនបានទេទុកវាសិនហើយទៅមើលខាងក្រោមតើគេឲ្យយើងបំពេញអី A who he cut អូខេអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាឃើញ who he cut នេះអ្នកទាំងអស់គ្នាប្រហែលជាម៉ៃទៅដល់ relative clause ហើយដែលគេនិយាយអំពី relative pronoun
B who cuts who cuts នេះក៏ជា relative clause ដែរប៉ុន្តែគឺនិយាយអំពី relative pronoun មានន័យថាវាគឺជាប្រយោគ dependent ឬមួយក៏ independent clause អញ្ចឹង dependent clause ហ្នឹងគឺវាបំពេញអត្ថន័យឲ្យប្រធានទាំងមូលនៅក្នុងប្រយោគហ្នឹងអញ្ចឹងនៅក្នុង relative clause វាមាន dependent clause ហើយនិង independent clause independent clause គឺជាប្រយោគឯករាជ្យប្រយោគហ្នឹងមានន័យស្ដាប់បានប្រសិនបើវាឈរតែឯងប៉ុន្តែប្រសិនបើវាជាប្រយោគ dependent clause ប្រយោគមិនឯករាជ្យវាលុះត្រាតែបំពេញអត្ថន័យហ្នឹងទៅឲ្យប្រយោគ independent clause អញ្ចឹងនៅក្នុងនេះអ្នកទាំងអស់គ្នាcut នេះជាកិរិយាសព្ទធម្មតាទេ cut it ជាកិរិយាសព្ទធម្មតាប៉ុន្តែវាមាន object pronoun នៅពីក្រោយអញ្ចឹងអ្នកទាំងអស់គ្នាជ្រើសមើលថាតើមួយណាដែលស័ក្តិសមអញ្ចឹងដែលស័ក្តិសមនៅក្នុង dependent independent clause relative clause មួយនេះគឺយើងយកពាក្យថា who cut អញ្ចឹងមានន័យថា the person who cut my hair usually does a very good job អញ្ចឹងគេថាមនុស្សម្នាក់ឬមួយក៏បុគ្គលម្នាក់ដែលកាត់សក់ឲ្យខ្ញុំនោះជាធម្មតាគឺគាត់ធ្វើការបានល្អអញ្ចឹងមានន័យថាគាត់កាត់សក់បានល្អអីចឹងទៅអញ្ចឹងកន្លែងនេះហេតុអីបានយើងប្រើ who cut ដោយសារតែ who នោះគឺបញ្ជាក់អំពីពាក្យថា the person អញ្ចឹងមានន័យថាមនុស្សម្នាក់ហ្នឹងហើយដែលនេះ who នេះដែលកាត់សក់ឲ្យខ្ញុំហ្នឹងជាធម្មតាគឺគាត់កាត់សក់បានល្អអញ្ចឹងយើងយក relative clause who cut អូខេតោះទី3 we គេដាក់ចុចមក to the baseball game when it started to rain អញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលប្រយោគនេះវាមានប្រយោគ2បញ្ចូលគ្នាប្រយោគទី1យើងមិនដឹងថាវាជាប្រយោគ present ប្រយោគ past ឬមួយក៏អីទេប៉ុន្តែនៅពេលដែលយើងក៏លេខទៅមើលប្រយោគខាងក្រោយគឺជាប្រយោគមួយទៀតដែលវាគឺជា past simple when it started to rain នៅពេលដែលវាចាប់ផ្ដើមភ្លៀងអញ្ចឹងមានន័យថាប្រយោគ2បញ្ចូលគ្នាហើយឥឡូវយើងក៏លេខទៅមើលចម្លើយទី1គឺ are driving បើសិនបើយើងយក are driving មានន័យថាវាគឺជាប្រយោគ present continuous ហើយកន្លែងនេះអញ្ចឹងតើយើងដឹងទេថា present continuous យើងអាចប្រើជាមួយ past simple បានអត់អញ្ចឹងយើងសួរខ្លួនឯងមើលថាអីដែលយើងធ្លាប់រៀនវេយ្យាករណ៍តែយើងអាចបញ្ចូលបានអត់ទី2បើសិនបើដាក់ be drive វាគឺជា present simple អញ្ចឹងតើ present simple បញ្ចូលជាមួយនឹង past simple បានដែរអត់តើវាមានទំនាក់ទំនងគ្នាអត់ driven អានេះមានន័យថាជា past simple អញ្ចឹងតើ past simple អាចប្រើជាមួយនឹង past simple បានដែរអត់យើងមើលស្ថានភាពវាមើលថាតើប្រយោគនេះកើតឡើងហើយអានេះ past simple នេះវាកើតឡើងដំណើរគ្នាដែរអត់ they were driving អានេះគឺជា past continuous បើ past continuous តើវាប្រើជាមួយនឹង past simple បានអត់អញ្ចឹងអ្នកទាំងអស់គ្នាបានរៀនការពីវេយ្យាករណ៍ខ្លះបើអ្នកទាំងអស់គ្នាបានរៀនពីវេយ្យាករណ៍តាក់ទងជាមួយនឹង past continuous ជាមួយនឹង past simple អ្នកទាំងអស់គ្នាច្បាស់ជាជ្រើសរើសយក were driving ហើយដោយសារតែ past continuous វាកើតឡើងហើយបន្តមកទៀតវាក៏បានកើតឡើងដោយ past simple អញ្ចឹងមានន័យថាវាគឺជា interrupted action វាគឺជាសកម្មភាពមួយដែលរំខានដល់សកម្មភាពដទៃខណៈពេលដែល past continuous វាកើតឡើងមុន past simple ហើយ past simple នេះគឺកាត់ផ្ដាច់សកម្មភាពឬមួយក៏បង្អាក់សកម្មភាពនេះអញ្ចឹងមានន័យថាពួកយើងកំពុងតែបើកឡានទៅលេងបាល់ baseball ហ្នឹងខណៈពេលនោះគឺភ្លៀងអញ្ចឹងអាខណៈពេលដែលបើកឡានគាត់បើកឡានចេញទៅហើយសាប់តែពេលបើកឡានទៅដល់ពាក់កណ្ដាលផ្លូវស្រាប់តែវាភ្លៀងអញ្ចឹងទៅអញ្ចឹងមានន័យថាសកម្មភាពភ្លៀងនេះគឺវាបង្អាក់សកម្មភាពទៅលេង baseball ហ្នឹងអញ្ចឹងវាគឺជា interrupted action មានន័យថាវាគឺជា past continuous ហើយបានប្រើ past simple តោះឥឡូវយើងទៅមើលលំហាត់ទី4វិញម្ដង the new bridge អីគេ bridge គឺស្ពានអញ្ចឹងស្ពានថ្មីគេដាក់ចុចមក before the end of next month អូខេអញ្ចឹងគេថាស្ពានថ្មីមុនពេលបញ្ចប់ចុងខែក្រោយអញ្ចឹងខែក្រោយអ្នកទាំងអស់គ្នាមើលថាតើវាគឺ
ស្ថិតនៅក្នុងបច្ចុប្បន្នកាលអតីតកាលឬមួយក៏អនាគតកាល next month ខែក្រោយអញ្ចឹងវាគឺជាអនាគតកាលហើយតោះឥឡូវយើងក៏លេខទៅមើលថាតើយើងគួរតែបំពេញអីឲ្យស័ក្តិសម A will be completed អូខេ will be completed នឹងត្រូវបានបញ្ចប់ឬមួយក៏នឹងត្រូវបានគេបញ្ចប់ B will complete នឹងបញ្ចប់អញ្ចឹងកន្លែងនេះគឺជា future passive មានន័យថាអនាគតកាលដែលគេនិយាយពី passive អ្នកណាគេម្នាក់មានអំពើទៅលើអីមួយដើម្បីឲ្យអ្វីមួយបានបញ្ចប់សពគ្រប់ទៅពេល B នឹងបញ្ចប់មានន័យថាមនុស្សម្នាក់នឹងបញ្ចប់ធ្វើអីមួយចឹងទៅ C is completed វាគឺជា passive អញ្ចឹង is completed ត្រូវបានគេបញ្ចប់ទៅពេល D completes វាគឺជា present អញ្ចឹងកន្លែងនេះបើយើងក៏លេខទៅមើលពាក្យ next month គឺយើងអាចនឹងមានជម្រើស2 A ហើយនឹង B ដោយសារតែ will គឺនិយាយអំពីអនាគតកាល will be completed នឹងត្រូវបានគេបញ្ចប់ទៅពេល B will complete នឹងបញ្ចប់អញ្ចឹងប្រយោគដែលស័ក្តិសមគឺប្រយោគ A will be completed ដោយសារតែវាគឺជាអនាគតកាលហើយវាគឺជា passive មានន័យថាស្ពាននឹងត្រូវបានគេបញ្ចប់មានន័យថានឹងត្រូវបានមនុស្សនឹងជាអ្នកសាងសង់នឹងត្រូវបានបញ្ចប់មុនពេលដំណាច់ខែក្រោយអញ្ចឹងនេះគឺយើងអាចប្រើ future passive បានតោះឥឡូវយើងក៏លេខទៅមើលទី5ទី5គឺអ្នកទាំងអស់គ្នាអាចអានមើល their marriage wouldn't be so good if they ចុចមក so well with each otherចឹងគេថាជីវិតអាពាហ៍ពិពាហ៍របស់ពួកគេនឹងមិនសុខសប្បាយទេឬមួយក៏នឹងមិនដំណើរការល្អទេប្រសិនបើពួកគេ so well with other ប្រសិនបើពួកគេល្អជាមួយគ្នាកន្លែងហ្នឹងតើអ្នកទាំងអស់គ្នាគួរតែដាក់អីដោយសារតែប្រយោគនេះវាគឺជាប្រយោគមួយស្ថិតនៅក្នុង conditional sentence តើអ្នកទាំងអស់គ្នាគិតថាវាស្ថិតនៅក្នុង conditional មួយណាអញ្ចឹង their marriage wouldn't be អញ្ចឹងតើប្រយោគ conditional មួយណាដែលប្រើ would subject plus would plus verb បន្តមកទៀតតើអ្នកទាំងអស់គ្នាគិតថាប្រយោគ if clause តើអ្នកទាំងអស់គ្នាគួរតែដាក់អីគេអញ្ចឹងនៅក្នុងនេះគឺគេដាក់ A communicated past simple B didn't communicate past simple គ្រាន់តែមួយ past simple ស្របមួយទៀត past simple បដិសេធ C don't communicate វាគឺជា present simple ដល់ពេល D communicates អញ្ចឹងនៅក្នុងនេះអ្នកទាំងអស់គ្នាក៏លេខទៅមើលថាតើវាគឺជា conditional ទីប្រមាណអញ្ចឹងប្រយោគនេះវាគឺជា conditional លក្ខខណ្ឌ conditional ទី2 second conditional បើ second conditional ប្រយោគ if clause វាគឺត្រូវតែជាប្រយោគនៅក្នុង past simple អញ្ចឹងជម្រើសរបស់អ្នកទាំងអស់គ្នាអាចនឹងមាន2ហើយកន្លែងនេះ A ហើយនឹង B អញ្ចឹងអ្នកទាំងអស់គ្នាបំពេញ A បំពេញ B ប៉ុន្តែមួយនេះគេឲ្យរើសតែមួយទៀតអ្នកទាំងអស់គ្នាត្រូវតែសម្រេចចិត្តឲ្យគិតមួយសារទៀតថាតើគួរតែរើសមួយណាឥឡូវយើងអានទៅមើលអត្ថន័យរបស់វា Their marriage wouldn't be so good គេថាជីវិតអាពាហ៍ពិពាហ៍នឹងមិនល្អប្រសើរប្រសិនបើពួកគេទំនាក់ទំនងគ្នាបានល្អបើយើងយក A មានន័យថាទំនាក់ទំនងល្អវាធ្វើឲ្យជីវិតអាពាហ៍ពិពាហ៍របស់គេអត់ល្អអញ្ចឹងកន្លែងនេះវាហាក់បីដូចជាផ្ទុយអត្ថន័យឯងវាមិនដែលអ្នកណាគេមានទំនាក់ទំនងល្អជីវិតអាពាហ៍ពិពាហ៍អត់ល្អឯងអញ្ចឹងយើងក៏លេខទៅមើល B បើសិនបើពួកគេមានទំនាក់ទំនងល្អជាមួយគ្នាជីវិតអាពាហ៍ពិពាហ៍របស់ពួកគេប្រសិនបើពួកគេមិនទំនាក់ទំនងគ្នាល្អទេអញ្ចឹងជីវិតអាពាហ៍ពិពាហ៍របស់ពួកគេក៏នឹងមិនល្អដែរអញ្ចឹងមានន័យថាប្រយោគនេះគឺយើងយក B ដែលជាប្រយោគត្រឹមត្រូវដោយសារតែវាគឺជា second conditional ហើយវាស័ក្តិសមជាមួយអត្ថន័យទៀតអញ្ចឹងមានន័យថាបដិសេធប៉ះជាមួយនឹងបដិសេធវាទៅជាប្រយោគស្របអញ្ចឹងមានន័យថាជីវិតអាពាហ៍ពិពាហ៍របស់គេនឹងមិនល្អទេប្រសិនបើពួកគេមិនទំនាក់ទំនងគ្នាល្អនោះអញ្ចឹងអ្នកទាំងអស់គ្នាក្រោយពីតាមដានការកែលម្អិតរបស់ខ្ញុំចុងក្រោយសូមឲ្យអ្នកទាំងអស់គ្នាជួយចុច subscribe YouTube channel របស់ខ្ញុំហើយនឹង follow page Facebook របស់ខ្ញុំទាំងអស់គ្នាអញ្ចឹងសូមអរគុណ
សូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយដែលខ្ញុំនឹងធ្វើឡើងអំពីការកែលម្អិតទាក់ទងជាមួយនឹងវិញ្ញាសាប្រឡងឆ្នាំ 2018 របាំងទី 3 និយាយអំពី vocabulary